ក្នុងខែកក្ដានេះឆ្នាំដំណើរកំសាន្តស្មាតទៅទេសនាការប្រពុតតន្ត្រីលំដាប់ពិភពលោករបស់ Maroon 5នៅប្រទេសសិង្ហបុរីចំនួន10នាក់ដោយគ្រាន់តែដាក់បទចម្រៀង Maroon 5ណាមួយមកធ្វើជា Smart Tune ហើយចុចផ្កាយ987ត្រង់ជួររួចបញ្ជូនឬចុចឈ្មោះប្រើប្រាស់ Smart Music App ដោយចុចផ្កាយ777ត្រង់ជួររួចបញ្ជូនរាល់ការចំណាយពីអស់ Smart ជាអ្នករ៉ាប់រងព័ត៌មានបន្ថែមសូមទៅលេខ888 Smart ជីវិតរស់រវើក